កម្មវិធីសមត្ថភាពប្រចាំសប្តាហ៍បានចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលពិសេសមួយដែលលើកទឹកចិត្តអ្នកសាស្ត្រមានឲ្យសរសើរអំពីសិស្សមនុស្សនិងប្រើប្រាស់វិធីសាស្ត្រដែលផ្អែកលើគោលការណ៍សិទ្ធិមនុស្សនៅក្នុងការងាររបស់ខ្លួនជាបន្តសូមអញ្ជើញតាមដានទស្សនាវគ្គនយោបាយនេះសង្គមតាមទស្សនៈក្នុងកម្មវិធីដូចតទៅ ការងារសិទ្ធិមនុស្សនេះគឺជាវគ្គបណ្ដុះបណ្ដាលដែលមានរយៈពេល2ថ្ងៃស្ដីពីវិធីសាស្ត្រដែលផ្អែកលើគោលការណ៍សិទ្ធិមនុស្សនិងក្រសួងព័ត៌មានតាមរយៈមជ្ឈមណ្ឌលបណ្ដុះបណ្ដាលផ្នែកប្រព័ន្ធផ្សព្វផ្សាយគោលបំណងនៃវគ្គបណ្ដុះបណ្ដាលនេះគឺដើម្បីឲ្យប្រព័ន្ធផ្សព្វផ្សាយអ្នកសារព័ត៌មានអ្នករាយការណ៍ព័ត៌មានបង្កើនការយល់ដឹងអំពីរបៀបរាយការណ៍ព័ត៌មានការអនុវត្តការងារប្រកបដោយវិជ្ជ
Hanoi? I think it's very important because human rights is universal. ខ្ញុំគិតថាវាមានសារៈសំខាន់ណាស់ដោយសារតែសិទ្ធិមនុស្សគឺជាសិទ្ធិសកលគឺជាសិទ្ធិរបស់មនុស្សគ្រប់គ្នាហើយក្នុងការអនុវត្តការងារជាក់ស្ដែងយើងសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការគោរពសិទ្ធិអ្នកដទៃហើយជាមួយគ្នានោះដែរអ្នកសារព័ត៌មានមានតួនាទីសំខាន់ក្នុងការលើកកម្ពស់សិទ្ធិមនុស្សផងដែរពិតប្រាកដណាស់ថាពួកគេមានសិទ្ធិបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនដោយសារនេះជាសិទ្ធិដែលមានចែងនៅក្នុងច្បាប់នៅក្នុងច្បាប់អន្តរជាតិនិងនៅក្នុងច្បាប់របស់ប្រទេសកម្ពុជាផងដែរវាជារឿងសំខាន់ណាស់នៅពេលដែលយើងដាក់រូបជនពិការជនជាតិដើមភាគតិចជាពិសេសកុមារនោះយើងត្រូវតែសុំការអនុញ្ញាតអំពីពួកគេយើងត្រូវតែពិចារណាថាតើការប្រើប្រាស់រូបទាំងនោះប៉ះពាល់ដល់ពួកគេដែរឬទេព្រោះថាពួកគេក៏មានក្រុមគ្រួសារមិត្តភ័ក្តិនិងមិត្តរួមការងារផងដែរប្រសិនបើខ្ញុំជាអ្នកព័ត៌មានខ្ញុំនឹងពិចារណាថាតើការប្រើប្រាស់រូបភាពទាំងនោះនឹងផ្តល់ប្រយោជន៍ឬជួយដល់ពួកគេដែរឬទេឬក៏អាចឲ្យពួកគេទទួលរងនូវភាពអាម៉ាស់នៅក្នុងជីវិតរបស់ពួកគេទៅវិញនោះ